ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនេះខ្ញុំមានមុខម្ហូបមួយមុខចង់ចែករំលែកជូនគឺឆាគ្រឿងខ្យងតែក្នុងនោះគ្រឿងផ្សំរបស់នាងខ្ញុំគឺមានខ្យងដែលបកហើយស្ដាប់ហើយក៏ដូចជាមានជាបន្លែដែលមាននៅក្នុងនោះគឺខ្ញុំប្រើជាម្ទេសផ្លោកមួយផ្លែហើយបងប្អូនអាចប្រើបន្លែផ្សេងទៀតក៏បានដែរហើយនឹងគ្រឿងដែលបករួចជាមួយនឹងខ្ទឹមសនិងម្ទេសអញ្ចឹងជាដំបូងគឺយើងចាក់ប្រេងឆាចូលហើយយើងចាក់ជាមួយនឹងខ្ទឹមសនិងម្ទេសយើងលីងចូលគ្នាឲ្យឈ្ងុយហើយយើងចាក់គ្រឿងបករួចចូលបន្តមកទៀតបានយើងធ្វើការឆាគ្រឿងជាមួយនឹងម្ទេសហើយនឹងខ្ទឹមសឲ្យចូលជាតិគ្នាហើយយើងចាប់ផ្ដើមរំងាស់វាបន្តិចហើយយើងចាក់សាច់ខ្យងចូលដើម្បីរំងាស់ជាមួយគ្រឿងដែលយើងបានឆាបន្តមកគឺយើងដាក់រំងាស់ខ្យងរហូតដល់វារៀងស្ងួតហើយយើងមើលទៅឃើញវារៀងសាច់របស់វាចាប់ផ្ដើមរៀងរួញចូលគ្នាបន្តិចអញ្ចឹងយើងចាប់ផ្ដើមរងងស់វាចោលមួយស្របក់ហើយបានយើងធ្វើការដាក់គ្រឿងចំពោះគ្រឿងផ្សំវិញគឺនាងខ្ញុំប្រើជាស្ករត្នោតចំនួន2ដុំម្សៅស៊ុបខ្នុរ2ស្លាបព្រាអំបិល1ចុងស្លាបព្រាបន្តិចហើយនឹងទឹកត្រីប្រហែលជាចុងវែកបន្តិចផងដែរដើម្បីឲ្យមានរសជាតិប្រៃផ្អែមដិតចំពោះឆាគ្រឿងដែរគឺនាងខ្ញុំជួយចិត្តរសជាតិរៀងដិតបន្តិចទៅញ៉ាំទៅវារៀងចូលជាតិឆ្ងាញ់ហើយបើបងប្អូនមានបន្លែផ្សេងទៀតក៏ដូចជាចង់ដាក់ជាសណ្ដែកដីបន្ថែមទៀតក៏បានដែររសជាតិវាកាន់តែឆ្ងាញ់ដូចគ្នាតែគ្រាន់តែថានាងខ្ញុំអត់សូវជួយចិត្តសណ្ដែកដីហើយនឹងបន្លែផ្សេងទៀតទេអញ្ចឹងនាងខ្ញុំប្រតាមកទេផ្លោកមួយមុខនេះឯងម្យ៉ាងទៀតក៏រៀងពិបាកក្នុងការធ្វើដំណើរដែរដោយសារតែនៅប្រទេសអូស្ត្រាលីនេះអីផ្សារដែលនៅជិតជិតផ្ទះគឺយើងអត់សូវសម្បូរហ្មងដែរទេអញ្ចឹងនាងខ្ញុំក៏ប្រើតែបន្លែដែលនាងខ្ញុំមានស្រាប់អញ្ចឹងឆារបស់យើងគឺរួចរាល់ហើយពុកម៉ែបងប្អូនអរគុណដែលបានតាមដានទស្សនាជម្រាបលា